្ឈុសំឡេងសាធារណរដ្ឋខ្មែរសូមជូនចាក់ស្មពុំវប្រធិតពធាខាងបលាំងខាងព្រៀលហើយស្មពុំជាច្រើនដែលខ្ញុំបាននាំចម្រៀងមួយបទដែលមានឈ្មោះថាភូមិសុខបាសប្រាសណែហើយតែមានអត្តន័យជាជាពិសេសហើយមានស្មពុំជាច្រើនដែលនៅក្នុងចម្រៀងនោះឯងអូចាតំតែបទនេះភូមិសុខបាសប្រាសណែនេះលោកតើតានិពន្ធថ្មីថ្មីនឹងទេបាទជាបទមួយថ្មីចាស់ទុំនិពន្ធថ្មីថ្មីទៅបំពេញបេសកកម្មនៅខាងខេត្ត4ឆ្នាំដូច្នេះអស់លោកអ្នកនាងយើងប្រកាសជាបានស្ដាប់បទដ៏ថ្មីស្រឡាំងរបស់មិត្តយើងនេះនៅក្នុងរាត្រីនេះមិនខានThank you.
ียนสาบองกามอุ่นตื้อตามบองอาตรีดรมลองยืงเตียงปีกายมังวีกรบจรองตรูมองเสด็จลีอันตึงชาวชายกายย่อจมปรบស្រុកបរិបោធងអានិតខ្ញុំគុណលៃអន្តងចិត្តមកអូធំសុំអូនត្រឡប់អ្នកតា8ឆោមជួយលោកគុណយល់សពថាខ្ញុំគ្មានសពស្លាប់កប់ពី